ទូជំងឺកូវីដ-19នៅវត្តសារវណ្ណដេជោរកឃើញព្រះសង្ឃសិស្សនិស្សិតតាជីយាយជីឆ្លងជំងឺកូវីដ-19សរុប32ករណី កាលណីផ្ទុះកូវីដ-19នៅវត្តសារវណ្ណដេជោរដ្ឋបាលខណ្ឌដូនពេញនិងក្រុងគ្រូពេត្យបានរកឃើញព្រះសង្ឃសិស្សនិស្សិតតាជីនិងយាយជីមានវិជ្ជមានជំងឺកូវីដ-19ចំនួន32ករណីរដ្ឋបាលខណ្ឌដូនពេញបានបញ្ជាក់ថាវត្តសារវណ្ណដេជោក្នុងពេលបច្ចុប្បន្ននេះមានព្រះសង្ឃសិស្សនិស្សិតតាជីយាយជីសរុបចំនួន332នាក់នៅក្នុងការពិនិត្យសម្ណាក់ទាំងអស់បានរកឃើញមានអ្នកវិជ្ជមានចំនួន32ករណី ឈឺក្បាលអញ្ចឹងបូដេនមិចបំបត្តិឈឺក្បាលយ៉ាងឆាប់រហ័សបូដេនមិចបំបត្តិឈឺក្បាលពលពលពលដេនមិចបំបត្តិឈឺក្បាលរោគប្រកាំងឆាប់រហ័សនិងប្រសិទ្ធភាពខ្ពស់ដោយក្នុងនោះព្រះសង្ឃមានចំនួន 17 អង្គសិស្សនិស្សិតមានចំនួន11នាក់តាជីយាយជីមានចំនួន4នាក់ដោយអ្នកមានវិជ្ជមានសរុបទាំងអស់គឺ 32 ករណីបានយកទៅព្យាបាលអស់ហើយចំណែកឯស្ថានភាពក្នុងវត្តវិញគឺមិនមានការឆ្លងបន្តទៀតទេនៅពេលនេះ